Ok,ថ្ងៃនេះខ្ញុំមានទូរស័ព្ទមួយគ្រឿងទូរស័ព្ទរបស់ពួក Wiko ខ្ញុំទូរស័ព្ទ Wiko នេះគឺវាជាប់Google account អូខេអញ្ចឹងទូរស័ព្ទ Wiko នេះគឺវាបានជាប់ Google account អូខេអញ្ចឹងឥឡូវខ្ញុំធ្វើការ bypass ជាមួយនឹងfile របស់វា file bypass របស់វាអញ្ចឹងឥឡូវខ្ញុំធ្វើការដោះថ្មចេញអញ្ចឹងទូរស័ព្ទហ្នឹងWiko Sunny 3 Plus WK200 អញ្ចឹងឥឡូវយើងធ្វើការបើក tool មួយនេះ tool មួយមកអូខេ share នេះចឹងតែមកខ្ញុំរើសកន្លែងដា file របស់វានេះរើសយកក្នុង ID របស់ខ្ញុំហើយ file របស់ខ្ញុំដាក់ក្នុងតុហើយនៅក្នុងរបស់សិន Wiko អូខេនេះសិន Wiko Sunny 3 Plus នេះដា file វាខ្ញុំរើសយកហ្នឹងតោះមកខ្ញុំ scripter របស់វាយក file របស់វាWiko អូខេនេះ3 Plus នេះអូខេខ្ញុំរើសអញ្ចឹងមកដល់មកខ្ញុំបើក page មួយទៀត Wiko នេះ3 Plus ហើយយកពាក្យនេះបើកមើល file នេះហើយខ្ញុំ search ដាក់ FRP ដូរពីខាងខាង FRP អូខេឥឡូវខ្ញុំអានឃើញខ្ញុំ copy address របស់វានេះcopy របស់វាយើង copy address របស់វាលើនេះមក copy មក copy ហើយខ្ញុំយកឲ្យ format ចុចកន្លែងនេះហើយ paste វាមកតាមមកទៀតខ្ញុំ copy code address នេះមួយទៀតនេះទៀតអាចចុច start ចំពោះទូរស័ព្ទដៃវិញខ្ញុំគាត់ដាក់ថ្មចូលមកថ្មចូលហើយខ្ញុំធ្វើការដោតលុយចូលដោយចូលតែមកមើលក្នុងកុំព្យូទ័រវាដើរអូខេអញ្ចឹងរួចរាល់ហើយតែប៉ុណ្ណឹងតែមកយើងទូរស័ព្ទដៃយើងបើកយ៉ាងមកយើងចុចបើកធម្មតាអូខេអញ្ចឹងពេលនោះទូរស័ព្ទហ្នឹងក៏វាបានដាច់ Google account ដែរចាំរងចាំតិចសិន Okay.
Cảm ơn lại những chụp skip mà skip up new phone thì lấy cái ở những skip bàn này anh chị skip mà này nữa chứ là biết bài pha của Wiko Google account của Wiko Sunny 3 Plus គឺងាយស្រួលអញ្ចឹងអត់មិនពិបាកប្រហែលទេហើយបាទហើយអូខេអញ្ចឹងវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេអញ្ចឹងជួបគ្នាទៀតនៅវីដេអូក្រោយអូខេបាយបាយ